ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីខ្ញុំបាទជាវិជ្ជបណ្ឌិតបុណ្យឡាយសុភាថ្ងៃនេះខ្ញុំនឹងធ្វើការឆ្លើយសំណួររបស់ប្អូនប្រុសប្អូនស្រីមកគូតែគាត់មកពិនិត្យផ្ទៃពោះកន្លែងខ្ញុំក៏សួរថាអំឡងពេលមានផ្ទៃពោះលោកគ្រូអាចរួមភេទបានអត់ទេអាហ្នឹងចម្លើយមួយដល់ខ្លីមានអាចនិងមិនអាចឥឡូវស្ត្រីមានផ្ទៃពោះគេបែងចែកជា3ត្រីមាសស្រីស៊ីមីស្ទ័រណាត្រីមាសទី1ពីខែទី1ដល់ខែទី3នៃកហ្នឹងហើយអាត្រីមាសទី2ពីខែទី4ដល់ខែទី6ហើយត្រីមាសទី3ហ្នឹងពីខែទី7ដល់ខែទី9ខែសម្រាលណាថ្ងៃហើយត្រីមាសទី1ពីខែ1ដល់ខែ3ហ្នឹងគឺដាច់ខាតមិនឲ្យមានការរួមភេទទេបើយើងរួមភេទនៅខែហ្នឹងគឺអាចនឹងមានការធ្លាក់ឈាមហើយនឹងកូនហ្នឹងអត់នៅទេណាអាចនឹងរលូតព្រោះតួហេតុអីព្រោះថាវាអាចមានការលកើទៅដល់ស្បូនបើយើងរួមភេទទៅណាព្រោះថាកូនវាកាច់សំបុកមិនទាន់បានជាប់លាប់ល្អប្រហែលទេឥឡូវយើងឧទាហរណ៍ទៅលើក្តឹបខ្នៅក្តឹបខ្នៅប៉ុនមេដៃមេជើងកាលណាយើងយកដៃទៅប៉ះវាអត់កានទេដោយសារវាលកើតងវាហ្នឹងណាហ្នឹងហើយអញ្ចឹងមនុស្សយើងដំណើរជីវិតគឺមិនខុសពីរុក្ខជាតិទេគឺដូចគ្នាហ្នឹងឯងតែចាប់ពីខែទីទី4ទី6ណាត្រីមាសទី2គឺអាចរួមភេទបានប៉ុន្តែរួមភេទហ្នឹងក៏មិនសូវញឹកញាប់អីប្រហែលដែរណាហ្នឹងឯងហើយរួមភេទហ្នឹងសំខាន់លើកាយវិការរបស់យើងទៀតកាយវិការហ្នឹងគឺធ្វើម៉េចមិនឲ្យមានការសង្កត់ឬមានសម្ពាធអីសង្កត់លើពោះហ្នឹងណាហាមមិនឲ្យប៉ះពោះទេធ្វើម៉េចធ្វើទៅកុំឲ្យប៉ះពោះណាកុំឲ្យសង្កត់ទៅលើពោះហ្នឹងសំខាន់ហើយមកដល់ត្រីមាសទី3វិញត្រីមាសទី3គឺក៏អាចរួមភេទបានដូចគ្នាគ្រាន់តែថាការរួមភេទហ្នឹងគឺត្រូវកាត់បន្ថយជាងអាត្រីមាសទី2បន្តិចទៀតណាកាត់បន្ថយហើយពីព្រោះថាខែហ្នឹងគឺស្ត្រីអត់មានចំណងផ្លូវភេទអីទេហើយពេលហ្នឹងគាត់ពងភ័យពងបបាក់ចិត្តហើយគាត់ប្រែប្រួលច្រើនណាស់គាត់បបាក់អង្គុយបត់ជើងតូចជើងធំគឺបបាក់ទាំងអស់គេងក៏មិនស្រួលដែរហើយក្តៅទៀតនឹងខ្លួនគាត់ណាណាហើយក្នុងខែទី7ដល់ទី9ហ្នឹងគេហៅថាត្រីមាសទី3ហ្នឹងស្ត្រីគួរតែប្រយ័ត្នឲ្យបានច្រើនអារឿងទី1អាចមានបញ្ហាលើឈាមអាចប្រឈមនឹងគេហៅថាត្រៀមនឹងកលាភ្លើងទី2ធ្វើសង្កេតមើលទឹកភ្លោះណាទឹកភ្លោះហ្នឹងខ្វះអត់ទេបើថាខ្វះយើងតិចអីយើងអាចញ៉ាំទឹកបានច្រើនថ្ងៃលើសពី2លីត្រណាហើយមើលសុខទារកហ្នឹងមានបញ្ហាពាំងមាត់ស្បុតអត់ទេណាប្រតិអេកូច្បាស់លាស់ហើយសំខាន់ជាងគេគឺកូននឹងប្រវល់ក្បាលនៅណាខែហ្នឹងខែប្រវល់ក្បាលហើយត្រីមាសទី3ហ្នឹងហើយបើសិនជាវាមិនប្រវល់ទេអាចទៅរោឆ្មបឲ្យគាត់ជួយប្រវល់បានណាការរួមភេទអំឡុងពេលមានផ្ទៃពោះហ្នឹងមិនមែនជារឿងអត់ប្រយោជន៍ទេណាហើយក៏មិនមែនជារឿងលេងសើចដែរវាជាការជួយស្ត្រីបានច្រើនជួយស្អីខ្លះគឺជួយដុតកាឡូរីនៅក្នុងខ្លួនស្ត្រីកុំឲ្យគាត់ធាត់ពេកជួយឲ្យស្ត្រីគាត់គេងលក់បានស្រួលគេងស្កប់ណាហើយធ្វើឲ្យសម្ពាធឈាមរបស់គាត់នឹងមានលំនឹង
អត់ឲ្យគាត់ជៀសវាងណាថាជួយកុំឲ្យឡើងឈាមបានច្រើនណាឲ្យឈាមគាត់មានលំនឹងល្អហើយធ្វើឲ្យគាត់ហ្នឹងមានអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តអារឿងប្តីគាត់ហ្នឹងឯងគឺប្តីគាត់អត់ទៅខាងក្រៅអត់មានស្រីខាងក្រៅអាហ្នឹងស្ត្រីភាគច្រើនតែងតែបារម្ភរឿងហ្នឹងពេលគាត់មានផ្ទៃពោះអត់អាចនៅមុខគ្នាបានប្តីគាត់មានស្រីធ្វើឲ្យមានបញ្ហាលែងលះគ្នាពីម៉ាយកូនមួយច្រើនណាស់អារឿងហ្នឹងបើសិនតែអត់យល់អារឿងហ្នឹងបាទអញ្ចឹងសូមអរគុណណាក្រោយពីទស្សនាវីដេអូរួចហើយសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel YouTube របស់លោកវេជ្ជបណ្ឌិតប៊ុនឡាយសុភាសូមអរគុណ